you away. ខ្ញុំទាំងអស់គ្នាចូលចិត្តស្ដាប់សូសាប់សូសៀនតន្ត្រីថ្មីថ្មីខ្ញុំគឺខ្ញុំជាយុវជនយុវនារីសម័យថ្មីគឺជាតំពាំងស្នងឫស្សីមិនធ្វើអ្វីៗជាពិចារណាខ្ញុំខំជាយាមដើម្បីគ្រួសារឲ្យមានទ្រព្យស្ដុកស្ដុកសុខខំថៃថាខ្ញុំជាសូនៃរដ្ឋាព្រោះខ្ញុំដឹកខ្ញុំគឺខ្ញុំខ្លាំងណាស់យីគឺជាកូនខ្មែរមិនដែលបំពេញទេវប្បធម៌ប្រពៃណីរាមសាសនាគេនាំណៃពីដូនតាតាបងដឹងថាគេទៅសាយ៉ាងណា ខ្ញុំគឺខ្ញុំហើយអ្វីដែលខ្ញុំនិយាយខ្ញុំនិយាយច្បាស់